រយៈពេល3ថ្ងៃពេញបងប្អូនបានឃើញហើយតាមរយៈការផ្សព្វផ្សាយនៅលើទូរទស្សន៍ជាតិកម្ពុជាឥឡូវនេះប្រតិការយុតិគុណចម្រោះ ຈາກខ្មែរបូរាណដែលជាយុទ្ធជនដែលចងក្រងដោយសំដេចបវរធិបតីឲ្យស្ថិតនៅក្នុងពានរង្វាន់សំដេចបវរធិបតីលើកទី1ទៀតជាការបើកទំព័រប្រវត្តិសាស្ត្រថ្មីឲ្យសម្រាប់អ្នកហាត់ក្បាច់គុនបូរាណខ្មែរគ្រប់ប្រភេទមកប្រមូលផ្តុំគ្នាឲ្យមកបង្ហាញសមត្ថភាពពីវិញ្ញាសាគឺមានវិញ្ញាសា សម្ដែងនឹងវិញ្ញាសាប្រយុទ្ធស្ម័គ្រចិត្តឲ្យនឹងអាជីពផងដែរបងប្អូននេះគឺសិតតែជាអ្នកបានចូលរួមពុកមឹកចែងដើម្បីទទួលបានមេដាយរៀងខ្លួនអញ្ចឹងការបរិຫານរបស់គាត់នឹងរបស់បងប្អូនឃើញអញ្ចឹងណាអ្នកខ្លះក៏មេដាយមាសទៅអ្នកខ្លះក៏មេដាយប្រាក់ទៅអ្នកខ្លះទៀតក៏មេដាយសម្ដិទ្ធទៅអស់ខចាល់រៀងខ្លួនបងប្អូនអើយរូបភាពស្អាតស្អាតដែលបងប្អូនឃើញគឺគាត់ហាត់សមយូរថ្ងៃមែនតែនហើយគាត់ណាចောက်ភ្លៀមចាអឺ ខាងកងពលចាដឹងកងពលមកពីខាងណាខ្លះអើពូឆើខ្ញុំអត់ចាំទេបងប្អូនអរាជស្រ័យផងដែរสําหรับបងប្អូនដែលមានវត្តមាននៅក្នុងវីដេអូនេះបើសិនជានាងខ្ញុំនិយាយទៅខ្វះខាត់ ជព្លិកណាអីក៏សូមអធិស្ឋាននេះលោកគ្រូខាងគុនខ្មែរគាត់ក៏បានចូលរួមធ្វើជាគណៈចៅក្រមចានៅក្នុងកណៈបន្ទុកដែរហើយក៏មិនអាចបំភ្លេចបានជាមួយនឹងក្រុមគ្រូប៉ែតដូចគ្នាបងប្អូននៅក្នុងវិញ្ញាសាប្រយុទ្ធណាมันថាក្លាយណាវិញ្ញាសាណាក៏ដោយគឺនិយាយទៅมันថាវិញ្ញាសាណាទេបើថាប្រយុទ្ធมันថាអីហ៎ គឺដាច់ខាតមិនអាចខ្វះគ្រូប៉ែបានទេរាល់ការលេងកីឡានិយាយទៅរាល់ការពិធីស្អីដែលយើងដើរលេងអុំទុកនឹងក៏ត្រូវមានគ្រូប៉ែប្រចាំដែរអញ្ចឹងពិតជាមិនអាចខ្វះគាត់បានមែនហើយសម្រាប់នេះគឺខាងយុទ្ធជនខាងគុនចម្រោះចាយុទ្ធជនចម្រោះចេះតាច្រឡំចាខាងគុនចម្រោះដែលមានលោកហ៊ុនចន្ទរីគាត់អ្នកដឹកនាំហ្នឹងគឺទទួលបានមេដៃមីដៃមេដៃប្រាក់មេដៃសម្ដរដែរ น้องนุมีសៃភិនមួយដែរមកពីចាខាងគុនខ្មែរមានមេដៃមាសមួយដែរបងប្អូនអញ្ចឹងបងប្អូនគាត់ឆ្ងល់អញ្ចែម៉េចក៏មានមេដៃមាសហើយនឹងពៀននៅពេលដែលខ្ញុំផុសរូបទៅមានម៉េចក៏គុនខ្មែរយើងបានតបីរូបជាក់ស្ដែងហ្មងបើខ្ញុំរៀបរាប់ប្រាប់បងប្អូនទៅមេដៃគុនខ្មែរយើងទូបានច្រើនឈឿននឹងវៃក៏គាត់ទៅទៅបានកុយក៏ទៅទៅបានកុំរាក់ចាន់រីកនឹងចាសៃពើក៏ទៅទៅបាន អឺអ្នកគីក៏ទទួលបានក៏ប៉ុន្តែនៅក្នុងកម្មវិធីហ្នឹងគឺសម្ដេចបានលើកទឹកចិត្តចំពោះការផ្ដោលនៅពានកិត្តិយសសម្រាប់កីឡាករឆ្នើមអញ្ចឹងអ្នកទទួលបានមេដៃមាសក៏ទទួលបានរង្វាន់ប្រាក់រង្វាន់តាមការកំណត់របស់គណៈកម្មាធិការណាក៏ប៉ុន្តែអ្នកដែលទទួលបានពានកិត្តិយសហ្នឹងគឺទទួលបានការអឺផ្ដោលពានហើយផ្ដាល់ពីសម្ដេចថាប្ដី អញ្ចឹងកិលាកោគុណខ្មៅរបស់យើងមានតែ3រូបទេដែលគាត់ទទួលបានពានកិត្តិយសកិលាកោឆ្នើមហ្នឹងហើយបងប្អូនច្បាស់ជិះឆ្ងល់ហើយមិនបានទទួលបានពានកិលាកោឆ្នើមតែ3រូបអ្នកតែ3រូបអ្នកតែ3រូបហ្នឹងអញ្ចឹងហើយចោះកិលាកោផ្សេងទៀតខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថានៅពេលដែលកិលាកោយើងប្រកួតគឺមានគណៈកម្មការក្នុងការត្រួតពិនិត្យអឺលក្ខខណ្ឌផ្សេងផ្សេងទៅអាចចូលជាកិលាកោឆ្នើមបានគឺអតចរិកម្ម ការប្រកួតក្បាច់គុណយុទ្ធសាស្ត្រចិត្តសាស្ត្រអីចឹងហោហាយអីចឹងទៅដើម្បីបង្ហាញថាគាត់ពិតជាស័ក្តិសមនៅក្នុងការទទួលពានកិត្តិយសពីសម្តេចបវរធិបតីពិតប្រកາດមែនអញ្ចឹងហើយអ្នកទទួលបានមេដាយមាសគឺទទួលបានដោយបងប្អូនឃើញចឹងមានស្រីបើមានមេឃាមាន កីឡាករយើងផ្សេងទៀតដែលទទួលបានមេដីមេះមេដីប្រាក់មេដីសម្ម្រិតអីចឹងទៅប៉ុន្តែឆ្នើមពីគុនខ្មែរយើងមានតែ3នាក់ទេបងប្អូនហើយពីខាងលបុកកតោក៏មានអឺជាក្រុមមួយហើយមានឯកតកជនមួយដែរចាហ្នឹងខ្ញុំចាំអត់អស់ដែរនៅក្នុងនោះមានអាញាកណ្ដាលមួយរូបទៀតដែលក៏ទទួលបានពីនឹងដូចគ្នាចាហើយពីនឹងគឺទទួលបានម៉ូតូចាកីឡាករករណីបានស្កុប2យឹងទៅកីឡាករបានត្រីមចាបានអឺ អា2ចាយកអា2 2ទៀតណាចាឲ្យនេះកីឡាករបកតោណាគាត់ខាងសម្ដាយឯកតជនគឺគាត់ទទួលបានពានឆ្នាំពីសម្ដេចបវរអធិបតីដែរបងប្អូនអញ្ចឹងអឺកម្មវិធីចាំបងប្អូនយើងគាត់នាំគ្នាសបាយហូអឺរមតាមពិតទៅគាត់ហត់3ថ្ងៃពេញឲ្យបងប្អូនអើយទាំងគ្រូបងវឹកចាទាំងក្រមការងារគ្រប់ទាំងអស់ទាំងខាងផ្សាយទាំងគ្រប់ផ្នែក សុំតែខ្ញុំអ្នកផ្សព្វផ្សាយនឹងក៏អត់ដូចតែគ្នាដែរអញ្ចឹងកម្មវិធីនេះបានបានចាប់ទៅដោយជោគជ័យទទួលបានផ្លែផ្កាជាអឺមោទនភាពមែនទែនសម្រាប់ការរៀបចំនេះជាការប្រមូលផ្ដុំអ្នកហាត់ក្បាច់គុនគ្រប់ប្រភេទក៏ល្អប្រសើរដែរនៅពេលដែលក្រុមកីឡាករបងប្អូនបានឃើញរូបភាពចាគាត់បានជប់គ្នាគាត់បាន សាងអនុសាវរីជាមួយគ្នាទាំងការសំដាយទាំងការប្រយុទ្ធចាអ្នកមានអនុសាវរីសំដាយទៅក៏គាត់រីករាយនៅលើការសំដាយរបស់គាត់អ្នកមានរុសាវរីលើការប្រយុទ្ធទៅក៏មានស្នាមជមស្នាមខៀវស្នាមបៃតងអីខ្លះចឹងទៅអត់អីទេបងប្អូនហេះតែឆ្នាំក្រោយនឹងមានជាបន្តបន្តទៀតហើយអឺមហុកមតឹកនេះគឺសង្ឃឹមថាបងប្អូន ញ <cười Four -ALLY> <cười repay> <laughs> ៉ាំឆ្ងាញ់ទាំងអស់គ្នាហើយឆ្នាំក្រោយយើងទទួលបានមហូបឆ្ងាញ់ឆ្ងាច់រៀងរៀងខ្លួនចានៅក្នុងនេះហ្នឹងគឺចង់និយាយថាឆ្នាំនេះជាឆ្នាំដំបូងបងប្អូនអញ្ចឹងនៅមានចំណុចខ្លះដែលបងប្អូនខ្លះក៏គាត់មិនតន់យល់ពីវិស័យអញ្ចឹងទៅតែយ៉ាងណាសម្ដេចបវរស្ថាបតីលោកបានលើកឡើងថា គាត់ពិតជាសវ័យចិត្តមែនតើដេចសម័យរបស់គាត់បានលេចចែងជារូបរាងនៅថ្ងៃនេះនៅពេលដែលគាត់បានបတ်កម្មវិធីណាអញ្ចឹងហើយក៏ជាតម្រុយមួយល្អដែរសម្រាប់បងប្អូនអ្នកហាត់ក្បាច់គុណហើយបន្តប្រឹងប្រែងហាត់បន្តទៀតចានៅគ្រប់ផ្នែកគ្រប់វិស័យដែលគាត់កំពុងតែជួយខ្លួននឹងហើយសម្រាប់អ្នកដែលគាត់កំពុងតែ ជាចង់ចូលរំលាញ់ថែរក្សាមរតកដូនតាក៏អាចចូលរួមបានពួកឯងលើនេះមានកម្មវិធីរបស់សម្ដេចធិបតីជាកម្មវិធីមួយដែលអ្នកហាត់គាត់គាត់បានជួបជុំគ្នាអញ្ចឹងវីដេអូនេះគឺមានតែរឿងសបាយសบายជូនបងប្អូនដែលបានចូលរួមនៅក្នុងកម្មវិធីរយៈពេល3ថ្ងៃពេញនេះហត់នឿយក៏បន្តែបញ្ចប់ទៅដោយរីករាយដូចគ្នាអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូមួយនេះយើងជួបគ្នានៅវីដេអូក្រោយ